អង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកានិងដល់វិធីការជូនទៅដំណាងថាបញ្ញាដើម្បីបន្តការតាំងសំណុំនេះដល់ចំពោះសាក្សីសូមអញ្ជើញ Merci, Monsieur le Président. Je voudrais simplement vous signaler, avant de commencer, que je n'aurai sans doute pas fini à la fin de cette journée et donc en accord avec les parties civiles, les avocats des parties civiles, je prendrai sans doute aux environs d'un quart d'heure demain matin en début d'audience pour pouvoir terminer avec mes questions. Monsieur le témoin, tout à l'heure, vous avez parlé du fait que Pol Pot vous avait contacté ainsi que d'autres membres du ministère des Affaires étrangères. Comment vous a-t-il contacté? N'était-ce pas téléphone? Pouvez-vous nous dire comment il procédait? បាទនៅពេលនោះខ្ញុំចាំមិនច្បាស់ទេប៉ុន្តែខ្ញុំដឹងថាមិនមែនតាមលោកអ៊ីងសេរីទេបាទព្រោះលោកអ៊ីងសេរីគាត់មិនមែនគឺមកជួបយើងរាល់ថ្ងៃទេបាទតិចគាត់មកពីរបីដងតែប៉ុណ្ណោះតាមខ្ញុំចាំគឺថាខ្ញុំមិនច្បាស់ទេប៉ុន្តែខ្ញុំគឺថាលោកនីកនក្នុងឋានៈគាត់ជាពិធីការ Donc en réalité, Pol Pot ne vous a jamais contacté personnellement et directement. Parce que c'était toujours par le biais de Yang Sari ou de quelqu'un d'autre. Merci. Monsieur le témoin, j'en viens à un autre chapitre. Est-ce que durant le régime du Kampuchea démocratique, vous avez constaté des disparitions au ministère des Affaires étrangères de membres du ministère lui-même ou d'autres personnes qui avaient été affectées temporairement? De quel type de personnel s'agissait-il? Est-ce qu'il y avait différentes catégories de personnes travaillant à B1 qui ont disparu? Je pense par exemple aux ambassadeurs, à des intellectuels, à des cadres de B1 ou à de simples combattants de B1. ແລະໄດ້ເຈງປີບໍ່ຫມួយទៅໂດຍຕີປີມຸນກໍຖືມຸນນາລູກໄສນະໄສສົງສາຍນັ້ນກໍຊ្មោះແວນກໍບານຖືຊິນາເລຂາສາຂາຂອງປະໃນໃນນາໃນທາງຝ່າຍການຍາລາຍໃຫ້ກໍບານຖືຊິມຸນລູກອຽງສີກໍ ធ្វើជាប្រធានផ្នែកណាអូនយោបាយកថានាយោបាយទូទៅហ្នឹងគាត់ឈ្មោះវ៉ែនហើយឈ្មោះគាត់ឈ្មោះដើមគាត់ខ្ញុំមិនចាំឈ្មោះស្អីសម្អាតទេបាទគាត់មកមករយៈហើយក៏បាត់ទៅអាហ្នឹងជាឧទាហរណ៍មួយហើយនៅផ្សេងទៀតដូចជាឈ្មោះកែវប្រធានណា
Acacia Civil Penu, Acacia Civil Cambodia, que le Chrome car tout au contraire, le Boku Sung Kabate, que je m'en caille, ne quoi, ne combat tout le monde. Pendant que je m'en ai dit, le Tom là, bat tout le monde, que ça, à tellement ping pèle ក៏បាត់តែម្ដងហ្នឹងខ្ញុំមិនអាចខ្ញុំមិនបានដឹងទេហើយម្នាក់ដែលនិស្សិតមួយគាត់ជាវិស្វករខាងរ៉េអង្គជាតិមីនគាត់ជួយរៀបចំផ្ទះជួយរៀបចំគាត់នៅផ្ទះណាពោះស៊ីពោះស៊ីកូឡាបនៅណាជិតមុខវាំងហ្នឹង ជាមួយខ្ញុំដែរហ្នឹងគឺថាគាត់មកក្រសួងការបរទេសបានមករយៈគាត់ទៅក្រសួងណាឧស្សាហកម្មក៏បាត់ខ្លួនដែរហើយមិត្តភក្តិខ្ញុំដែរជួយរៀបចំការបរក្រសួងការបរទេសហ្នឹងឈ្មោះទុនជូតសិរិនហ្នឹងហៅកើតហ្នឹងក៏បាត់ខ្លួនដែរដូច្នោះបាត់ខ្លួនដែរខ្ញុំដឹងហ្នឹងប៉ិនខ្ញុំមិនដឹងថា Merci, monsieur le témoin. Je vais tout d'abord commencer par le sort d'un certain nombre d'anciens diplomates du groupe. Est-ce que vous pouvez nous dire, après la prise de Phnom Penh, qui a appelé les diplomates de l'ancien régime à rentrer au pays? ថ្ងៃ 17 មេសា 1975 អ្នកការងារទូតនឹងបំពេញការងារនៅក្រៅប្រទេសទេប៉ុន្តែធម្មតាការសម្រេចឲ្យអ្នកការងារទូតនឹងត្រឡប់ពី មកក្នុងប្រទេសវិញនៅចុងឆ្នាំ 1975 ហ្នឹងគឺធម្មតាប៉ុលពតគឺអ្នកសម្រេចបាទមិនមែនលោកអៀងស្រីក៏អ្នកសម្រេចទេមិនមែនរដ្ឋមន្ត្រីការបរទេសសម្រេចគឺថាដឹកនាំប្រទេសសម្រេចតែម្ដងបាទ Monsieur le témoin, vous parlez d'une décision de Pol Pot une fois de plus. Comment savez-vous que c'est Pol Pot qui a pris cette décision? Qui vous en a parlé? ហើយខ្ញុំមានទេហោមួយច្បាស់លាស់គឺថាពួកនិស្សិតនៃបញ្ញាជនដែលចូលមកក្នុងប្រទេសហ្នឹងគឺថាឆ្លងកាត់តាមស្ថានទូតកម្ពុជាប្រចាំទីប្រចាំប្រទេសចិនហើយនៅទីនោះគេប្រមូលអស់ហើយគាត់ថានាឡិការបស់របរនៃខ្សែដៃខ្សែក្រវ៉ាត់អី មកគ្រឿងអលង្ការគេប្រមូលទុកអស់ហើយនៅស្ថានទូតនឹងដូច្នេះសេចក្តីសម្រេចឲ្យស្ថានទូតនឹងប្រមូលសេចក្តីសម្រេចហ្នឹងមិនមែនលោកអៀងសេរីគាត់សម្រេចទេអានោះខ្ញុំដឹងច្បាស់ព្រោះខ្ញុំនៅនោះគឺថាប៉ុលពតគឺអ្នកសម្រេចហ្មងគាត់ព្រោះនៅដូចខ្ញុំបាននេះគឺថាអមតានៅស្ថានទូតហ្នឹងនីមួយៗហ្នឹងមិនមែនជាឯកអគ្គរដ្ឋទូត ជាអ្នកដឹកនាំពិតប្រាកដទេជាលេខាបៈនៅក្នុងស្ថានទូតនេះជាអ្នកដឹកនាំគាត់ណារបៀបរបបធ្វើការងារ
គឺថារបបកុំនេះវាអញ្ចឹងលេខាប៉ធំជាងអាយរដ្ឋទូតគេណាអាហ្នឹងខ្ញុំមានពិសោធន៍តលខ្ញុំនិយាយច្បាស់អាហ្នឹងអត់ណានេះទេដូច្នោះប៉ុលពតគាត់សម្រាប់ការងារទូតខ្លះគឺថារដ្ឋបាលក្រសួងការបរទេសអត់ដឹងនេះគាត់តាក់ទងមកផ្ទាល់មកលេខាសាខាប៉នៅក្នុងស្ថានទូតនីមួយៗដើម្បីធ្វើការសម្រេចបាទ Justement, monsieur le témoin, vous nous dites que ce n'était pas une décision de Yang Sari, donc nécessairement ça devait être une décision de Pol Pot. Mais est-ce que vous avez participé, vous, aux sessions, aux réunions du comité permanent? Et donc, est-ce que vous êtes communiqué les comptes rendus des réunions du comité permanent également, qui vous auraient permis de faire la distinction entre les décisions qui sont prises, qui étaient prises peut-être individuellement par Pol Pot, ou des décisions de nature collective prises par le comité permanent? Est-ce que vous receviez les comptes rendus des réunions du comité permanent, monsieur le témoin? Merci, monsieur le témoin. Parmi les anciens diplomates, donc d'avant le 17 avril 1975, qui ont été rappelés à partir de la fin 1975, pourriez-vous nous donner un certain nombre de noms de ces anciens diplomates et leur poste d'affectation à l'époque? ខ្ញុំដឹងថាមានលោកសេរិនឆាគាត់ជារដ្ឋត្រីក្រសួងកម្ពុជាលោករីរដ្ឋាភិបាលរួមរួមជាតិកម្ពុជាលោកជាសានឯករដ្ឋទូតប្រចាំសហភាពសូវៀតលោកគួតសម្បត្តិឯករដ្ឋទូតប្រចាំនៃយូហ្គោស្លាវីលោកអ៊ីសុកកន្ធីភារតេរីស្ដីទីប្រចាំស្ថានទូតនៅអាល់បានី ព្រះអង្គអ្នកអមចាស់មេធាវីឯកអឺភារតេរីស្ដីទីប្រចាំសាធារណរដ្ឋប្រជាធិបតេយ្យអាល្លឺម៉ង់នឹងអ្នកផ្សេងទៀតខ្ញុំចាំអស់ដែរហើយពេលសប្ដាហ៍ពេលឥឡូវនេះក៏ខ្ញុំណែនឹកឃើញមិនអស់ដែរបាទ Est-ce que Nupek Ayassin, est-ce que c'est un nom qui vous dit quelque chose parmi les diplomates du GRUNC? Et In Sopan, excusez-moi pour la prononciation, est-ce que c'était un ancien chargé d'affaires du GRUNC?
Bạn in support cứ có chế phôn nè bỏ in scan nè. In scan chia tay tạp thiền xa phim giật mai nơi bà tế bà răng nè. Còn bà chồng cỏi nè có thua chia phê rạ tà rì nơi sàn tụt Campuchia nơi nè bà tế Albany bà. Est-ce que parmi tout ce groupe d'anciens diplomates, combien sont passés par le bureau du ministère des Affaires étrangères à leur retour fin 1975? ពេលត្រឡប់ចូលមកក្នុងប្រទេសវិញມັນបានឆ្លងកាត់តាមក្រសួងការបរទេសទេដែលខ្ញុំដឹងហ្នឹងព្រោះនៅពេលហ្នឹងគឺថាលោកអ៊ីនសេរីបានហៅខ្ញុំទៅទទួលពួកគេនៅកន្លែងនៅផ្ទះមួយនៅក្នុងក្រុងភ្នំពេញខ្ញុំមិនចាំនៅកន្លែងណាប៉ុន្តែខ្ញុំបានជួបគេនៅពេលនោះប៉ុន្តែពួកនេះມັນបានឆ្លងតាមរយៈក្រសួងការបរទេសទេលើកលែងតែលោកតូចខំឌឿនដែលជា អតីតប្រធានសហភាពនិស្សិតខ្មែរប្រចាំប្រទេសបារាំងហើយជាអតីតសមាជិកគាត់ជាបកជននៃអតីតសមាជិកណែវងម៉ាក់លីនីននឹងគាត់ឆ្លងមកគាត់មកឆ្លងកាត់មកធ្វើការនៅក្រសួងការបរទេសបាទហើយនឹងណែលោកសរិនឆាមួយរយៈជាមួយនឹងណែលោកឧត្តមសេនីយ៍ឌួងសំអល Est-ce que c'était le ministère des Affaires étrangères qui accueillait ces anciens ambassadeurs à l'aéroport de Pochentong? ខ្ញុំមិនបានដឹងថាអ្នកណាទៅទទួលគាត់ទេពួកគាត់ទេប៉ុន្តែខ្ញុំដែលខ្ញុំដឹងថាខ្ញុំបានទៅជួបគាត់នៅពេលដែលគាត់មកដល់ភ្នំពេញហើយនៅផ្ទះមួយនៅក្នុងទីក្រុងភ្នំពេញតែប៉ុណ្ណោះហើយបន្ទាប់ពីជួបនោះគេបញ្ជូនគាត់ទៅណាខ្ញុំក៏អត់បានដឹងដែរបាទ Quand vous les avez rencontrés dans une maison à Phnom Penh, c'était bien. Est-ce que c'était bien dans le cadre de vos fonctions au sein du ministère des Affaires étrangères? Bah, puis nous qui sommes tous chez moi, na, l'ouk yeng siri hay nung kamai pibal kusong kabate mui chum nuon tiet, pan khiem man cham tha na na the ba. Et à quel endroit a eu lieu cette rencontre entre Yeng Sari, vous-même et d'autres cadres avec ces anciens diplomates? Est-ce que par la suite, plus tard, est-ce que vous avez appris le sort qui a été réservé par le régime à un certain nombre de ces diplomates? Et je pense à Chisan, Isub Kunti, Utsambat, Nupek alias Sin, Insopan, Sisovat Mithavi. Que leur est-il arrivé? តើមានរឿងអ្វីកើតឡើងចំពោះពួកគាត់ទាំងអស់នេះ
នៅពេលគឺថានៅពេលនោះខ្ញុំអត់បានដឹងពីអ្វីដែលកើតឡើងចំពោះអ្នកទាំងនោះទេព្រោះមិនមែននៅក្នុងក្របខណ្ឌនៃព្រះកិច្ចរបស់ខ្ញុំបាទហើយអ្វីដែលខ្ញុំដឹងគឺខ្ញុំដឹងក្រោយថ្ងៃ 1979ខ្ញុំដឹងបាទ Et peut-on savoir ce que vous avez appris en 1979, monsieur le témoin, concernant ces personnes? គឺថាដឹងទាំងដល់ជាតំណឹងពីថាបាត់នេះបាននោះគឺថាដឹងមួយៗអញ្ចឹងទៅហើយខ្ញុំក៏មិនចាំដែរមិនចាំថានេះដែរហើយជាពិសេសមានអ្នកដែលជានិស្សិតនៅធ្លាប់នៅទីនោះដែលគេជួបខ្ញុំក្រោយមកនៅប៉ារីឬនៅស្រុកខ្មែរក្រោយមកគេប្រាប់ហើយបាទពួកគេធ្លាប់នៅជាមួយអ្នកទាំងនោះបាទ Merci, monsieur le témoin. Monsieur le Président, juste pour aux fins de la transcription, je voudrais simplement mentionner que les noms de Nupek alias Sin et Chi San alias Chir figurent sur le document IS5.70, qui est une liste de prisonniers de S21. Et il est dit dans ces documents qu'ils ont transité vers le centre K17. Il y a un autre document qui porte la mention du nom de In Sopan des Affaires étrangères, qui est le document D199-14.5. C'est une liste d'exécution de S21. Qui est intitulé « Nom des prisonniers exécutés le 9 décembre 1977 ». Et enfin, concernant Hout Sambat, il y a un document IS531 qui constitue les aveux de Hout Sambat à S21. Et c'est la même chose pour Issup Ganti, sous la cote D366-7.1.83. Il s'agit aussi d'aveux de Issup Ganti à S21. Concernant M. Touchkamden, M. le témoin, donc vous avez dit qu'il avait été membre du cercle marxiste-léniniste, si je me souviens bien. Est-ce que vous avez fait partie avec lui du bureau de l'Union des étudiants Khmer également, à Paris? ជាសមាជិកការិយាល័យនៃវងម៉ាក់លីនជាមួយលោកទុកឈុនបឿនហើយក្រោយពីគាត់ដែលសុំលាលែងពីតំណែងជាប្រធានសហភាពនិស្សិតខ្មែរគឺថាខ្ញុំជំនួសគាត់នៅជាប្រធានសហភាពនិស្សិតខ្មែរបាទ Lorsqu'il est rentré au Cambodge, est-ce qu'il a travaillé à B1 à son retour? Et dans quel service, si c'était le cas? Qu'est-il arrivé à Touchkamden et à son épouse durant la période du Kampuchea démocratique?
Donc, j'ai bien compris, monsieur le témoin, vous n'avez pas assisté à cette arrestation parce que vous pensiez que le couple Tochkam Deun se rendait à la campagne. Mais est-ce que vous avez vu, lorsqu'ils ont quitté B1, puisque vous étiez voisin, est-ce que vous avez vu qui les a emmenés ou qui les a transportés, soi-disant, vers la campagne? Est-ce que M. Yengsari vous a parlé de l'arrestation de M. Tochkam Deun? Tam khiem cham ku khnung pel pichum muoy ko ke tha kon sase kon an chamlai sarphiep robas Tochkam Deun chamlai sarphiep ni mien khiem som na sarop na khlam sa khla khla គឺហេតុអ្វីបានគេចាប់គាត់គឺថាតូចខំឌឿននឹងគឺទទួលការចាត់តាំងអំពីបងគាត់គឺតូចភឿនតូចភឿននឹងគឺជារដ្ឋមន្ត្រីក្រសួងសាធារណការនៃកម្ពុជាប្រជាធិបតេយ្យតូចភឿននឹងគាត់ជានៅពេលដែលក្នុងរបបលោកសេនាប្រមុខលន់នល់ពេលសង្គ្រាមពីឆ្នាំ 1975 គាត់ជាបណ្ដាញសម្ងាត់របស់បកកុម្មុយនីកម្ពុជាបង្កប់នៅទីក្រុងភ្នំពេញបន្តមកគឺថាបណ្ដាញសម្ងាត់របស់បកកុម្មុយនីកម្ពុជាទាំងអស់នឹងរួមទាំងអ្នកទទួលខុសត្រូវរបស់ម្លាយនេះដែលឈ្មោះសុកត្រូវបានគេចោទប្រកាន់បានអ្នកដឹកនាំកម្ពុជាប្រជាធិបតេយ្យចោទថាជាបណ្ដាញរបស់អង្គការចារកម្មសហរដ្ឋអាមេរិក ដែលហៅថា CA នេះដូចខ្ញុំគេចាប់ទាំងអស់ចាប់ទាំងតូចភឿនហើយដូចតូចភឿនបានចាត់តាំងតាមនៃចំណ័យសារភាពនេះជួយតូចភឿនបានចាត់តាំងតូចខំឌឿននឹងឲ្យសរសេរពីសភាពការដែលកើតឡើងនៅក្នុងកម្ពុជាប្រជាធិបតេយ្យនឹងព័ត៌មានអំពីសភាពការនេះគឺថាតូចភឿនក៏អ្នក ផ្ដល់ព័ត៌មានឲ្យតូចខំឌឿនទៅសេទៅបកប្រែជាភាសាអង់គ្លេសបញ្ជូនចេញទៅក្រៅដោយប្រពន្ធគាត់តូចវណ្ណានឹងជាធ្វើការនៅពិធីការដូច្នោះពិធីការមានន័យសិទ្ធតាក់ទងជាមួយស្ថានទូតបរទេស
ប្រចាំទីក្រុងភ្នំពេញនឹងហើយស្ថានទូតដែលអ្នកបញ្ជូនឯកសាររបស់ទៅខាងឌឿនទៅក្រៅប្រទេសហ្នឹងគឺជាស្ថានទូតនៃប្រទេសអេស៊ីបដូច្នោះវាដំណើរទំនងបែបផែនរឿងហ្នឹងវាដូចថាវាមានលោជិករបស់វាណាគួរឲ្យជឿបានណាបើតាមតំណាអញ្ចឹងប៉ុន្តែវាដូចជាគេតែងរឿងមួយមានអ្នកដើរទូកុនដើរទូហើយការដើរទូវាសំល្មមជាក្នុងការក្នុងជីវិតជាក់ស្ដែងអញ្ចឹងណាបាទអាហ្នឹងតាមតំណាអញ្ចឹងដូច្នោះទៅខាងឌឿនហ្នឹងជាអ្
បើទីហោដូចខ្ញុំដូចខ្ញុំផ្ទាល់នឹងក្នុងចំណាយសារភាពដដែលនឹងដោយខំទិនដដែលនឹងខ្ញុំនឹងនៅពីកាំងខ្ញុំជាភ្នាក់ងាររបស់អង្គការនៃការស៊ីបេនៅពីកាំងនឹងខ្ញុំយកការឲ្យនៅសារភាពសូវៀតហើយដល់មកភ្នំពេញនឹងខ្ញុំជាភ្នាក់ងាររបស់ស៊ីអាហើយនៅក្រមនៃក្រមខ្ញុំនឹង មានឈ្មោះ5នាក់ហើយក្រុមនឹងឈ្មោះស.8888មានឈ្មោះអញ្ចឹងទៀតឈ្មោះស.8888ច្បាស់ចេះហើយប្រជុំនឹង5នាក់ប្រជុំប្រចាំអាទិត្យនៅការិយាល័យរបស់លោកជួនប្រសិទ្ធ5នាក់នឹងមានខ្ញុំស៊ូស៊ីគឿនជួនប្រសិទ្ធគៀតឈុនតុយខំឌឿននិងហាក់សៀងឡៃនីហាក់សៀងឡៃនីនឹងក៏មិនមែនជាភ្នាក់ងារស.អាទេប្រកាសជា ប្រធានគណៈបកកុម្មុយនិស្ត្រខ្មែរនៅសហភាពសូវៀតបកកុម្មុយនិស្ត្រដែលនិយមសូវៀតដូច្នោះយើងឃើញថាចម្លើយសារភាពនឹងវាជាការតែងសេចក្តីបង្ខំអញ្ចឹងដូច្នោះមិនអាចឲ្យជឿបានទេគ្រាន់គឺថាគ្រាន់ដូច្នោះលោកច្បាស់ណាកន្លែងនឹងច្បាស់ណាស់បាទ Tout à l'heure, vous aviez dit que cela paraissait crédible, ce qui avait été raconté, mais dois-je comprendre que cela ne l'était pas concernant la mise en cause d'un certain nombre de cadres de B1, dont vous-même, Chun Prasit, Kit Chun, Hang Sang Lai Ni, etc. Est-ce que c'est ça que je dois comprendre? បាទព្រោះហ្នឹងភ្នាក់ងារស៊ីអាឲ្យច្បាស់ច្បាស់អញ្ចឹងអាហ្នឹងអត់មានអីសង្ស័យទេគឺចាប់ភ្លាមហ្មងក៏ប៉ុន្តែគាត់ថាបើចាប់ទាំងអស់ហ្នឹងទៅបិទទៅក្រសួងការបរទេសហ្នឹងមិនអស់ក្រសួងការបរទេសមិនធ្វើការអីទៀតទេដូច្នោះវាហ្នឹងវាដូចថាវាហួសហេតុពេកណាបាទ Merci. De manière générale, sous le Kampuchea démocratique, et vous avez parlé tout à l'heure de mise en cause. Alors, que se passait-il si on était mis en cause dans des documents? Et combien fallait-il de mise en cause pour qu'il y ait des conséquences? គេហៅថាមានឯកសារដើមឡើយនៅឆ្នាំ1976 77អីបើជាអ្នកណាម្នាក់មានឯកសារ3ឯកសារហ្នឹងខ្ញុំចង់និយាយថាម៉េចគឺមកអមថាខ្ញុំមានមិត្តភក្តិនៅក្រសួងសាធារណការអញ្ចឹងដល់ពេលល្ងាចគេជប់លៀងតូចតាចហ្នឹងគេហៅខ្ញុំទៅចូលរួម ខ្ញុំក៏ទៅចូលរួមព្រោះពេលគេធ្វើអីរដ្ឋមន្ត្រីដូចថាលោកតូចភឿននឹងក៏រដ្ឋមន្ត្រីក្រសួងសាធារណការគាត់យ៉ាងហោចណាស់ក៏គាត់មានជើងមន់អីឲ្យហូបដែលជាជាងហូបបបពេល76ហ្នឹងទាំងអស់គ្នាហូបបបប៉ុន្តែពេលហ្នឹងគឺថាខ្ញុំឈឺក្រពះគេឲ្យហូបបបអត់មានបញ្ហាទេបាទដូច្នោះទៅហូបហើយទៅជប់លៀងអីជាមួយគេ អ្នកឯងចូលជប់លៀងនឹងបើសិនក្នុងដល់ក្រោយមកបើសិនជាក្នុងអ្នកចូលរួមប្រជុំនឹងគេចាប់ម្នាក់ទៅយើងទៅចូលរួមប្រជុំនឹងយើងចូលរួមជប់លៀងនឹងយើងអត់មានអីសោះយើងបានមកឯកសារដែរហើយតែទៅ3ដងបានបីឯកសារលោកគៀតឈុនក៏មានពូមកច្រើនក៏ទៅចូលរួមច្រើនដែរ គាត់ប្របួលខ្ញុំទៅថាខ្ញុំអត់ទេខ្ញុំទៅទីខ្ញុំជឿក្រពះហងខ្ញុំទៅជប់លៀមកើតនេះហើយខ្ញុំក៏អត់ទៅខ្ញុំរួចខ្លួនគាត់មានជាង60ឯកសារដូច្នោះ3ហើយ60ដែរដូច្នោះអត់មានបញ្ហាទេចាប់យ៉ាងស្រួលដល់ក្រោយមក3ឯកសារអញ្ចឹងឆ្លើយដាក់អញ្ចឹងហើយល្បៀមអញ្ចឹងវាច្រើនពេកច្រើនពេកបាន
គឺដាក់រូបខ្ញុំគេថាអ្នកបន្តវេនពីប៉ុលពតគេដាក់ខ្ញុំអញ្ចឹង អ្នកបន្តវេនពីប៉ុលពតហើយជួនកាលចេញពីសាលានឹងទៅគេថាខ្ញុំទៀតអាចជាមើលគេអាស៊ីសេរីឬក៏ថា ឯកសារគឺថាលើកលែងទោសអនុគ្រោះ8ចំណុចពេលនោះហើយដែលឈុំមានការបែងចែករវាងប្រជាជនថ្មីនិងប្រជាជនចាស់ហើយវាសភាពការវាស្រួលគឺថាឯកសារ8ឯកសារនេះគឺថាជាអ្នកស្រីអៀងធីរិទ្ធដែលគាត់អ្នកផ្ដើមរួចម្កាលនោះគាត់ហ៊ានយាយជាមួយប៉ុលពតប្រុសត្រូវជាប្អូនថ្លៃ មែនតើលោកអ៊ីងសេរីមិនសូវហ៊ានទេប៉ុន្តែនារីហ៊ានយាយជាងហើយជាពិសេសបងប្អូនថ្លៃហ៊ានយាយគណៈមិនមែនដោយក្រោយមកប៉ុលពតគាត់កើបប្រព័ន្ធថ្មីទេរឿងវាផ្សេងទៅទៀតគណៈរឿងរ៉ាវដែលខ្ញុំចង់និយាយ8ឯកសារហ្នឹងប៉ុណ្ណឹងដូច្នោះរឿងនេះគឺថាវាយើងមិនយល់ទេអមថាឥឡូវគេចោតខ្ញុំអញ្ចឹងអ្នកដែលចោតហ្នឹងគេអត់ឲ្យទល់មុខគ្នាទេ ถ้าจอดบ้านนะถ้าจอดจมมูลประกันนี้บ้านอันจังบ้านทาเวียนิสกรรมมีเมียนจังให้การวินิสกรรมนี้คือខ្ញុំឃើញថានៅទួលស្លែងខ្ញុំទៅជាមួយទួលស្លែងគឺថាមិត្តភក្តិខ្ញុំដែលស្លូតត្រង់ខ្ញុំហួសចិត្តមកស្លូតត្រង់ហើយជាធ្វើគ្រូពេទ្យហើយស្លូតហើយគឺថាមនុស្សល្អគឺ យកគ្នាទៅសម្រាប់ចោលវាអនុយធម្មអញ្ចឹងបានខ្ញុំឃើញថាសំអត់ទោះបងខ្ញុំកាបើខ្ញុំដឹងមុនខ្ញុំអត់ចូលចិត្តទេប៉ុនសំឡងខ្ញុំមិនសិនខ្ញុំដឹងនៅពេលនោះខ្ញុំក៏មិនបានរស់ដែរព្រោះខ្ញុំខ្ញុំមិនខ្លាចទេវាដល់កវាដល់វាថាធ្វើដល់អញ្ចឹងវាមិនមែនអីជាសង្គមនិយមមិនមែនអីជាបដិវត្ត មិនមែនអីជានៃបំរើប្រជាជនបំរើជាតិទេណាខ្ញុំឈឺចាំហើយខ្ញុំឃើញលោកប្រធានខ្ញុំឃើញបងបងដែលគាត់លះបង់មួយជីវិតរបស់គាត់ខ្ញុំស្គាល់គាត់ច្បាស់លោកប្រធានស្គាល់គឺថាព្រះ3អង្គព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះធម៌ព្រះសង្ឃទៅបាត់ហើយ Merci, monsieur le témoin. Est-ce que je pourrais vous demander d'être un peu plus concis à l'avenir concernant les questions que je pose et je sais que vous aviez besoin d'en parler. Juste pour clarifier, vous avez parlé de 3 amis fidèles et loyaux. Vous avez mentionné leur nom dans vos
des positions. S'agit-il donc de Kiev Chinling, In Sopan et In Chamron? Hun Chamran, Cotier. Oui, soit quand Kang Satin à Kana Petit Barang. Some Oui, merci. Alors, il s'agit du document D147 qui porte aussi la référence E3-101 et à la page 4 en khmer, c'est 0029-04-37 et en anglais 0029-04-43. Je vais peut-être citer le passage en question et demander de fournir la déposition de monsieur le témoin au témoin lui-même pour qu'il puisse voir les noms en khmer. Donc je répète pour monsieur Lucier, c'est 00-29-04-37 en khmer. Et si on peut aussi, monsieur le président, projeter cet extrait à l'écran. Alors, il s'agit d'un passage qui parle de, du retour des intellectuels. Du fait, je vais reprendre le passage en entier, y compris la question. Donc on parle du retour des intellectuels au pays. Donc quelle était la méthode utilisée, c'est ça la question, pour les faire revenir? La réponse, je me souviens par exemple qu'en septembre 1975, à l'occasion du déplacement à l'ONU d'une délégation dont je faisais partie, nous nous sommes arrêtés à Paris à une réunion, et une réunion a été organisée pour inciter les intellectuels à rentrer au pays. Il y avait là certains de mes amis qu'on appelait des intellectuels progressistes, dont par exemple Kiev Chinling, In Sopan et Hun Chamron. Ils sont rentrés au Cambodge et tous ensuite ont disparu. J'ai découvert leur nom à Tulsleng il y a 2 ans. J'en ai été bouleversé. Je me suis alors engagé à raconter l'histoire de ces personnes et c'est la raison profonde de ma volonté de collaborer avec ce tribunal. Donc, je voulais savoir si c'était bien les 3 personnes dont vous aviez fait mention, monsieur le témoin, qui se trouvent mentionnées dans ce passage. បាទមែនបាទក៏ប៉ុន្តែដែលខ្ញុំនិយាយពីឈ្មោះនៅទួលស្លែងគឺមិនមែនអ្នកនឹងទេគឺថែមនៅលើអ្នកនឹងទៀតគឺមិត្តភក្តិដែលខ្ញុំបានស្គាល់បានរាប់អាននៅពេលដែលខ្ញុំរៀននៅអនុវិទ្យាល័យព្រះសៀនុនៅកំពង់ចាមហើយមានពីររូបជាបងប្អូនគ្នាហើយគាត់ជាជនជាតិឡាវគាត់នៅណែគាត់នៅប៉ាសេកាលនោះ និស្សិតអូកូនសិស្សឡាវនៅនៅនៅប៉ាក់សេប៉ាក់សេនៅខាងត្បូងប្រទេសឡាវសពថ្ងៃហ្នឹងគឺថាមករៀនអត់មានកាលហ្នឹងអត់មានវិទ្យាល័យអនុវិទ្យាល័យទេលាវមករៀននៅមករៀននៅស្រុកខ្មែររៀននៅកំពង់ចាមហើយខ្ញុំឃើញឈ្មោះ 4-5-6 នាក់ទៀតធ្វើឲ្យខ្ញុំរន្ធត់នេះគឺថាខ្ញុំចង់ប៉ុនបន្ថែមពីលើឈ្មោះនឹង គឺថាជាចិនលេងគាត់ជាអតីតប្រធានកំពង់ផែកំពង់សោម
ពុំផែទីក្រុងពិសានុស្រុកថ្ងៃហ្នឹងនៅពេលសង្គមរាស្ត្រនិយមគាត់បានទៅប្រទេសបារាំងគាត់ប្រពន្ធគាត់ជាជនជាតិបារាំងគាត់មានកូនមួយហើយគាត់សុខចិត្តលះបង់កូនគាត់និងប្រពន្ធគាត់ដើម្បីចូលមកគឺថារួមចំណែកកសាងប្រទេសវិញគាត់ជាពូម៉ាឈិតស្និទ្ធរបស់លោកអ៊ីនសេរីនៅក្នុងរបស់ខ្ញុំដែរអិនសុផាន់ជាវិស្វករខាងគេហៅថាលេខូសង្ត្រាល់ Je vois que l'évocation des noms est assez émotionnelle pour le monsieur le témoin, donc je vais passer à autre chose. Tout à l'heure, on a parlé du nombre de documents qu'il fallait pour être arrêté. Et vous avez parlé tout à l'heure de la confession des aveux de Tosh Kamdun. Donc, quand vous parlez de ces documents, est-ce qu'il s'agit d'accusations qui figurent dans des aveux ou dans des confessions de personnes qui avaient été préalablement arrêtées? Vous avez parlé également du fait que vous-même, vous aviez été mis en cause, donc accusé dans certains documents, et c'est arrivé 4 fois et demi. Comment avez-vous appris tout cela? Et est-ce que vous avez eu accès aux aveux dans lesquels vous avez été mentionné? ខ្ញុំបានឃើញទេបាទហើយខ្ញុំណែដឹងដោយសារមួយថ្ងៃនោះខ្ញុំចាំបាននៅឆ្នាំ1975ចំពោះខែខ្ញុំបានចាំគេលោកអៀងសេរីបានហៅខ្ញុំទៅក្នុងការិយាល័យគាត់នៅក្រសួងការបរទេសហ្នឹងហើយគាត់បានប្រាប់ខ្ញុំថានៅក្នុងចម្លើយសារភាពរបស់លោករស់សេរិន លោករស់សេរិនគាត់ជាចាងវ៉ាងអាកាសចរស៊ីវិលកម្ពុជាគឺថា Royal Air Cambodia នៅពេលនោះហើយគាត់ជាមិត្តភក្តិរបស់ខ្ញុំពីអនុវិទ្យាល័យព្រះស៊ីសមត្ថក៏ជាមិត្តភក្តិរបស់លោកគៀតឆុនដែរលោករស់សេរិនក្នុងចម្លើយសារភាពរបស់គាត់ ពូកគេចោតគាត់ថាជាប្រធានអឺជាភ្នាក់ងារសេអាគាត់ថាលោកគៀតឆុនហើយនឹងខ្ញុំក៏ជាភ្នាក់ងារសេអាដែរដូច្នោះហើយលោកអ៊ីនសេរីគាត់ហៅខ្ញុំទៅសួរពីបញ្ហានេះហើយខ្ញុំសូមបញ្ជាក់មួយទៀតដែលមានកាលៈទេសៈអនុគ្រោះដល់ខ្ញុំច្រើនបានខ្ញុំមិនត្រូវគេអត់ជួនខ្ញុំចាំបានថានៅឆ្នាំ 1976 ពេលនោះខ្ញុំត្រូវទៅប្រទេសអាល់ជេរីជាមួយនឹងលោកចាន់យ៉ារ៉ាន់ដើម្បីប្រជុំសន្និសីទរបស់ក្នុងឋានៈជាតំណាងរបស់អាណត្តិសេរីរួមជាតិកម្ពុជាក្នុងសន្និសីទរបស់ពួកអ្នកកាសែតអ្នកកាសែតប្រជាធិបតេយ្យដែលជាអង្គការមហាជនរបស់ចលនាកុម្មុយនីស្ត ในปีนู้นให้ខ្ញុំឆ្លងកាត់ទីក្រុងប៉ារីពេលនោះលោករស់សេរិនគាត់ធ្វើជាតំណាងអាកាសយោជាតំណាងរបស់លោកសេនាប្រមុខលន់នល់ព្រោះ76រដ្ឋបហារំលំសម្ដេចនរោត្តមសីហនុនៅថ្ងៃទី23អឺថ្ងៃទី18មីនា1970នឹងបានកើតឡើងហើយដូច្នោះស៊ីលប្រេស៊ីដង់
បណ្ដឹងបាទសូមអញ្ជើញអសាក់ស័យជាយាមស្ដាប់ចម្លើយ Merci, Monsieur le Président. Excusez-moi, Monsieur le témoin, de vous interrompre. Nous avons bien compris qu'en réalité, vous aviez été accusé, mais que finalement, vous n'aviez pas été arrêté. Mais concrètement, après l'entrevue avec Yang Sari, est-ce que Yang Sari vous a demandé de faire quelque chose à la suite de ces accusations de Ruth Sarin dans sa confession? Merci. Peut-être dernière question, Monsieur le Président, avant d'interrompre, j'imagine bientôt. Dans cette biographie qui porte donc la référence D154.3 que vous avez sous les yeux, Monsieur le témoin, vous avez pris, il me semble, un grand soin à l'époque, et cela date de, je crois qu'elle date de juin, c'est ça, juin 77. Vous avez pris grand soin dans cette biographie de qualifier un certain nombre de personnes de traîtres ou de méprisables, et c'est traduit en anglais par contemptible. Et je vais citer toutes les personnes qui figurent dans cette biographie et dont les noms sont précédés des qualificatifs traîtres ou méprisables. Il y a justement Ruth Sarin. Je ne crois pas que je vais citer tous les noms d'IRN, mais en tout cas pour Ruth Sarin, c'est à la page en khmer 4x03478, en anglais 008176730, et en français 00290760. Et puis vous avez cité beaucoup d'autres noms, à part Ruth Sarin, il y a aussi Seng Savat, qui est appelé S-A-I-N-G, Savat, S-A-V-A-T. Il y a Kom Ret, K-O-A-M-R, et puis l'autre mot, R-E-T-H, Hunim, Hak Seng Leini, que vous avez mentionné précédemment, Keo Miss, et vous avez indiqué que c'était le directeur de l'AKI, Sok Tun Pala, Toch Pun et Toch Kam Dun, que vous avez déjà mentionné auparavant. Si besoin en était, je peux signaler quels sont les numéros d'IRN, mais ça me semble un peu long. Donc au moment où vous avez écrit cette biographie à la demande de Yang Sari, était-il justifié et normal en réalité que vous utilisiez ces mots pour peut-être prendre vos distances par rapport à toutes ces personnes? ក្នុងឋានៈជាបកជនយើងជាស្ដាប់អញ្ចឹងទៅណាអានឹងជាធម្មតាទេខ្ញុំមិនដឹងថាដាក់អញ្ចឹងទៅគេអាចចោទប្រកាន់ថាខ្ញុំណែ
ອັນນັ້ນທີ່ທໍາມະດາກະປັນບາຍຍັງມັນຈັກດາກໄວ້ນະມີມີປະໄຈຢ່າງໝິດອັນນັ້ນໃຫ້ໄດ້ກະຫາຍຖ້າປະຊາທິປະໄຕຄໝែនោះເບີຈັນກະຖາສັງຄົມນິຍົມຕາມລະບຽບຈັນຂ້ອຍຖ້າເບີຖານິຍາຍແບບລູກຄາຖາປະຊາທິປະໄຕຕາມລະບຽບຄໝែ ສະຫຼອມຈູສະຫຼອກະໂກໄດ້ກະພັນຕາມລະບຽບໝែកົມກໄລອໍມາຈັ່ງໃຫ້ຍັງໃສ່ຕາໃນປະຣັງໃນອາເມຣິກໃນສັດຕະລອທັງອໍບາບອະຄຸນບາອະຄຸນບາເລືອກກິດຈໍາລະການສໍາລະການສໍາລັບថ្ងៃນີ້ເດີ້ໄປສໍາລະໃຫ້ອັນຈັ່ງເພິປະກາດປະອະກິດຈໍາລະການສໍາລະການສໍາລັບກັນນີ້ຕຶມນີ້ສໍາລະການເລືອກເຖີບັນຕໍຖືໃນថ្ងៃໃສ່ ແລະອັງກີທີ7ខែទី5ឆ្នាំ2012ໄດ້ຈັບໄປດ້ານປີມອງ9ປຶກຕື້ໃຫ້ສັບປະການໄອນີ້ອັງຈໍາແລະນຶງບັນຕໍສດັບຕະໄຄກຳສະໄຕສູງສີຄືນໄດ້ນຶງຕັ້ງສົມລົດໃນດາວໃດດຳນາງສາປິນຍາໃຫ້ນຶງກົມສະມິດວີນໍມຸກດຳນາງດຳນາງກະຣອດປະເພນີສົມພິກີນຶງສາທິນະຈຸນຈຽບລູກສູງສີຄືນການສດັບຕະໄຄກຳຂອງລູກໃນມັນຕອນຈັບໃນໄລທີສໍານະການຖືບັນຕໍຖືໃນថ្ងៃໃສ່ອາຍຕິດໂດຍນີ້ອັງຈໍາແລະສ